អាយពណ៌ក្រហមបាទគឺគាត់ធ្វើបានល្អក្នុងបាទសូមអញ្ជើញមកវត្តមានកីឡាករទាំងអស់រួមទាំងបាទសូមអរសាទរខ្លាំងៗទាំងអស់គ្នាមួយបាទ